រដ្ឋមន្ត្រីការបរទេសចិនលោកឈិនហ្គាងនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken កាលពីពេលថ្មីៗនេះបានអំពាវនាវឲ្យទីក្រុង Washington គោរពទីក្រុងប៉េកាំងផងជាពិសេសសូមបញ្ឈប់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនតទៅទៀតលោកឈិនបានលើកឡើងថាភាគីអាមេរិកត្រូវតែបង្ហាញការគោរពបញ្ឈប់ការជ្រៀតជ្រែកនៅក្នុងកិច្ចការផ្ទៃក្នុងបញ្ឈប់ការបំផ្លាញអធិបតេយ្យភាពសន្តិសុខនិងផលប្រយោជន៍អភិវឌ្ឍន៍របស់ប្រទេសចិនទៅដើម្បីជាប្រយោជន៍នៃការប្រកួតប្រជែងរដ្ឋមន្ត្រីការបរទេសចិនរូបនេះសង្ឃឹមថាភាគីអាមេរិកនឹងចាត់វិធានការពិតប្រាកដដើម្បីអនុវត្តការឯកភាពដែលប្រមុខរដ្ឋទាំងពីរសម្រេចបានបន្ទាប់ពីកិច្ចប្រជុំនៅកោះបាលីព្រមទាំងការបដិញ្ញាចិត្តពាក់ព័ន្ធទាំងអស់ហើយនឹងសហការជាមួយភាគីចិនដើម្បីដោះស្រាយការខ្វែងគំនិតគ្នាប្រកបដោយប្រសិទ្ធភាពផងដែរទន្ទឹមនោះមន្ត្រីចិនក៏បានសម្ដែងក្តីសង្ឃឹមទៀតថាសហរដ្ឋអាមេរិកនឹងជំរុញការផ្លាស់ប្តូរនិងកិច្ចសហប្រតិបត្តិការជួយធានាឲ្យទំនាក់ទំនងរវាងប្រទេសនានាឈប់យ៉ាប់យ៉ឺននិងមានស្ថិរភាពហើយត្រឡប់ទៅមាគ៌ានៃការអភិវឌ្ឍប្រកបដោយចីរភាពផងដែរស្របពេលជាមួយគ្នានេះក្នុងអំឡុងកិច្ចពិភាក្សានោះទៀតសោតរដ្ឋមន្ត្រីការបរទេសចិនរូបនេះក៏បានគូបញ្ជាក់អំពីជំហររបស់រដ្ឋាភិបាលទីក្រុងប៉េកាំងអំពីបញ្ហាកោះតៃវ៉ាន់និងបញ្ហាសំខាន់ៗផ្សេងទៀតផងដែរ